វាជិះទៅជាសិនអ្នកស្រីតើមានរឿងអីកុំឲ្យតក់ក្រហល់ណាអ្នកស្រីអ្នកស្រីណែចង់ទៅណាអ្នកស្រីទៅទីណាជិះទៅជាណាអ្នកស្រីអូនេះចង់ទៅណាទៅទីនេះជិះគ្នាសិនបត់យោបត់មកទៅណាសោះបត់ខ្លួននេះទៅឆ្លាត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 ចាំនេះដាក់ខ្លួននៅក្នុងបាយគេតាមរនីចាប់តាចាប់តាចូលសិនអត់ទៅព្រោះសោះចាប់រនីនេះណាចាប់នេះណាតាមរនីខ្លួនចាប់តាចាប់តាចេញពីខ្លួនមានអត់ខ្លួនណាមកខ្លួនទេណាមកខ្លួនទៅអត់អត់ទៅយេ